របៀបនៃបទពិសោធន៍ទាំង9ក្នុងការដឹងសាច់ក្តីណែនាំដ៏សាមញ្ញសម្រាប់យល់អំពីបទពិសោធន៍ជីវិតត្រូវបានពិសោធន៍តាមរយៈរបៀបទាំង9នេះរបៀបទាំងអស់ផ្លាស់ប្ដូរការដឹងអ្វីទាំងអស់នោះសាច់ក្តីតាមមាននៃបទពិសោធន៍នៅពេលនេះអ្វីជាច្រើនអាចកំពុងកើតឡើងអ្នកឃើញពណ៌និងរូបរាងអ្នកឮសំឡេងអ្នកដឹងអារម្មណ៍ក្នុងរាងកាយអ្វីមួយអាចមានលក្ខណៈស្រួលមិនស្រួលឬធម្មតាចិត្តស្គាល់ចងចាំនិងគិតអារម្មណ៍ក៏អាចកើតឡើងបទពិសោធន៍ទាំងនេះខុសៗគ្នាប៉ុន្តែមានចំណុចរួមមួយវាទាំងអស់ត្រូវបានដឹងយើងអាចរៀបចំបទពិសោធន៍ជារបៀបសំខាន់9ការទទួលដឹងតាមអារម្មណ៍ 1. ការមើលឃើញ 2. ការស្ដាប់ឮ 3. ការធំក្លិន 4. ការភ្លក្សរសជាតិ 5. ការប៉ះ 6. ការដឹងរាងកាយពីខាងក្នុងគុណភាពអារម្មណ៍ 7. ស្រួលមិនស្រួលធម្មតាចិត្ត 8. ចិត្តអារម្មណ៍ 9. អារម្មណ៍ហើយបទពិសោធន៍ទាំង9នេះលេចឡើងក្នុងការដឹងផ្នែកទី1ការទទួលដឹងតាមអារម្មណ៍ការទទួលដឹងតាមអារម្មណ៍គឺជាការប៉ះពាល់ដោយផ្ទាល់បំផុតជាមួយបទពិសោធន៍បច្ចុប្បន្នមុនពេលចិត្តប្រាប់ថាអ្វីមួយជាអ្វីមានតែការមើលឃើញការស្ដាប់ឮការធំក្លិនការភ្លក្សរសជាតិការប៉ះនិងការដឹងរាងកាយពីខាងក្នុងគោលការណ៍អនុវត្តដ៏សាមញ្ញទទួលដឹងជាមុនបកស្រាយតាមក្រោយ 1. ការមើលឃើញវាជាអ្វីការមើលឃើញគឺជាបទពិសោធន៍តាមភ្នែកគុណភាពសំខាន់5ពណ៌ពន្លឺរូបរាងជម្រៅចលនាពណ៌មានពណ៌អ្វីខ្លះពន្លឺភ្លឺរឿងងងឹតរូបរាងមានទម្រង់និងគែមបែបណាជម្រៅចិត្តឬឆ្ងាយចលនាស្ងៀមឬកំពុងផ្លាស់ទីចិត្តបំលែងរូបភាពដែលមើលឃើញទៅជាវត្ថុយ៉ាងលឿនការមើលឃើញពណ៌និងរូបរាងការស្គាល់ដើមឈើការគិតដើមឈើនេះស្អាតការអនុវត្តមើលជុំវិញដោយមិនប្រញាប់ដាក់ឈ្មោះអ្វីដែលអ្នកឃើញសួរថាមុនខ្ញុំដាក់ឈ្មោះតើអ្វីកំពុងត្រូវបានមើលឃើញ 2. ការស្ដាប់ឮវាជាអ្វីការស្ដាប់ឮគឺជាបទពិសោធន៍នៃសំឡេងគុណភាពសំខាន់5កម្ពស់សំឡេងកម្រិតឮលក្ខណៈសំឡេងទីតាំងចង្វាក់កម្ពស់សំឡេងខ្ពស់ឬទាបកម្រិតឮខ្លាំងឬស្រាលលក្ខណៈសំឡេងទន់ស្រួយរលូនឬគ្រើមទីតាំងសំឡេងហាក់ដូចជាមកពីណាចង្វាក់ទៀងទាត់មិនទៀងទាត់ឬកើតឡើងដដែលមុនពេលចិត្តនិយាយថានោះជាសំឡេងបាក់សីមានតែសំឡេងការអនុវត្តស្ដាប់ដោយមិនចាំបាច់ស្វែងរកប្រភពសំឡេងសួរថាមុនខ្ញុំបកស្រាយតើអ្វីកំពុងត្រូវបានឮ 3. ការធំក្លិនវាជាអ្វីការធំក្លិនគឺជាបទពិសោធន៍នៃក្លិនគុណភាពសំខាន់5កម្រិតខ្លាំងលក្ខណៈទីតាំងរយៈពេលការផ្លាស់ប្ដូរកម្រិតខ្លាំងឬស្រាលលក្ខណៈស្រស់ផ្សែងក្រអូបឬក្លិនដីទីតាំងត្រង់ណាដែលក្លិនខ្លាំងជាងគេរយៈពេលខ្លីឬបន្តយូរការផ្លាស់ប្ដូរកាន់តែខ្លាំងកាន់តែស្រាលឬកំពុងប្រែប្រួលការអនុវត្តដឹងក្លិនជាមុនពេលការចងចាំប្រាប់ថាកាហ្វេផ្កាអាហារឬផ្សែងសួរថាឥឡូវនេះតើក្លិនអ្វីកំពុងត្រូវបានដឹងពិត 4. ការភ្លក្សរសជាតិវាជាអ្វីការភ្លក្សរសជាតិគឺជាបទពិសោធន៍ដោយផ្ទាល់នៅក្នុងមាត់រសជាតិមូលដ្ឋាន5ផ្អែមជោគប្រៃល្វីងឆ្ងាញ់ជ្រៅរសជាតិក៏ប្រែប្រួលតាមកម្រិតខ្លាំងនិងរយៈពេលសង្កេតមើលថាចិត្តបន្ថែមការវាតម្លៃលឿនប៉ុណ្ណាខ្ញុំចូលចិត្តវា
ខ្ញុំមិនចូលចិត្តវាការអនុវត្តសួរថាឥឡូវនេះមានរសជាតិអ្វីទទួលបទពិសោធន៍រសជាតិមុនពេលវាយតម្លៃ5ការប៉ះវាជាអ្វីការប៉ះគឺជាកន្លែងដែលរាងកាយជួបជាមួយពិភពខាងក្រៅគុណភាពសំខាន់5សម្ពាធសភាពផ្ទៃសីតុណ្ហភាពរួមមានចលនាសម្ពាធស្រាលឬខ្លាំងសភាពផ្ទៃរលោងឬក្រើមសីតុណ្ហភាពក្តៅឬត្រជាក់រំញ័រស្ងៀមឬញ័រចលនារអិលទាញឬផ្លាស់ទីជើងប៉ះដីសម្លៀកបំពាក់ប៉ះស្បែកដៃប៉ះវត្ថុការអនុវត្តសួរថាតើអ្វីកំពុងប៉ះរាងកាយ6ការដឹងរាងកាយពីខាងក្នុងវាជាអ្វីគឺជាការដឹងរាងកាយពីខាងក្នុងការប៉ះភាគច្រើនគឺរាងកាយពិភពខាងក្រៅការដឹងរាងកាយពីខាងក្នុងគឺរាងកាយដែលត្រូវបានដឹងពីខាងក្នុងផ្នែកអនុវត្តសំខាន់5ដង្ហើមបរិយាបថសញ្ញាអារម្មណ៍ក្នុងរាងកាយកន្លែងប៉ះត្រត្រង់ចលនាដង្ហើមការដកដង្ហើមកំពុងកើតឡើងយ៉ាងដូច្មេចអរិយាបថរាងកាយកំពុងស្ថិតនៅក្នុងទីតាំងបែបណាសញ្ញាអារម្មណ៍ក្នុងរាងកាយតឹងក្តៅស្ពឹកធ្ងន់ឬញ័រកន្លែងប៉ះត្រត្រង់ត្រង់ណាខ្លះដែលរាងកាយកំពុងត្រូវបានត្រត្រង់ចលនាតើអ្វីកំពុងធ្វើចលនាឬផ្លាស់ប្តូរការដឹងរាងកាយពីខាងក្នុងគឺជាទ្វារងាយស្រួលមួយសម្រាប់ចេញពីការគិតច្រើនហើយត្រឡប់មកបទពិសោធន៍ដោយផ្ទាល់ការអនុវត្តសួរថាឥឡូវនេះតើអ្វីកំពុងកើតឡើងក្នុងរាងកាយកុំប្រញាប់ពន្យល់វាគ្រាន់តែដឹងវាដោយផ្ទាល់ផ្នែកទី2គុណភាពអារម្មណ៍7គុណភាពអារម្មណ៍វាជាអ្វីគុណភាពអារម្មណ៍គឺជាលក្ខណៈមូលដ្ឋានបំផុតនៃបទពិសោធន៍ថាវាស្រួលឬមិនស្រួលវាមាន3ប្រភេទស្រួលមិនស្រួលធម្មតាស្រួលខ្ញុំចូលចិត្តវាការចង់បានអាចកើតឡើងមិនស្រួលខ្ញុំមិនចូលចិត្តវាការរុញច្រានឬការប្រឆាំងអាចកើតឡើងធម្មតាមិនមានការទាញចូលឬរុញចេញខ្លាំងការមិនសូវចាប់អារម្មណ៍អាចកើតឡើងគុណភាពអារម្មណ៍មិនទាន់ជាអារម្មណ៍ពេញលេញទេការឈឺអាចមិនស្រួលដោយមិនចាំបាច់คล้ายជាកំហឹងពន្លឺថ្ងៃក្តៅស្រាលអាចស្រួលដោយមិនចាំបាច់คล้ายជាសេចក្តីរីករាយសំឡេងស្ងាត់មួយអាចមានលក្ខណៈធម្មតាដោយមិនបង្កើតអារម្មណ៍ខ្លាំងណាមួយការអនុវត្តសួរថាវាស្រួលមិនស្រួលឬធម្មតាបន្ទាប់មកសង្កេតមើលថាអ្វីកើតឡើងបន្ទាប់ផ្នែកទី3ចិត្ត8ចិត្តវាជាអ្វីចិត្តរៀបចំនិងបកស្រាយបទពិសោធន៍មុខងារសំខាន់របស់ចិត្តមាន4ការស្គាល់វាជាអ្វីរូបភាពដែលមើលឃើញคล้ายទៅជាដើមឈើសំឡេងคล้ายទៅជាសំឡេងមនុស្សការគិតវាមានន័យអ្វីចិត្តប្រៀបធៀបវាយតម្លៃរៀបចំផែនការពន្យល់ស្រមៃនិងដោះស្រាយបញ្ហាការចងចាំតើអ្វីបានកើតឡើងបទពិសោធន៍ពីអតីតកាលលេចឡើងវិញជាការចងចាំការស្រមៃតើអ្វីអាចកើតឡើងចិត្តបង្កើតស្ថានភាពដែលអាចកើតឡើងប៉ុន្តែมันកំពុងកើតឡើងនៅពេលនេះការកំណត់ទីតាំងក្នុងបទពិសោធន៍ចិត្តក៏រៀបចំបទពិសោធន៍តាមរយៈពេលវេលាទីកន្លែងវត្ថុអត្តសញ្ញាណពេលវេលាពេលណាទីកន្លែងនៅឯណាវត្ថុអ្វីអត្តសញ្ញាណខ្ញុំជានរណាតាក់ទងនឹងបទពិសោធន៍នេះទាំងនេះមានប្រយោជន៍ខ្លាំងណាស់ប៉ុន្តែវាជាការរៀបចំរបស់ចិត្តមិនមែនជាបទពិសោធន៍ដោយផ្ទាល់ទាំងមូលទេការអនុវត្តសួរថាតើចិត្តកំពុងបន្ថែមអ្វីទៅលើបទពិសោធន៍ដោយផ្ទាល់ឧទាហរណ៍ការមើលឃើញផ្ទាល់ពណ៌និងរូបរាងការស្គាល់និយាយថាដើមឈើការគិតនិយាយថា
ដើមឈើនោះស្អាតការចងចាំនិយាយថាខ្ញុំធ្លាប់ឃើញដើមឈើបែបនេះពីមុនអត្តសញ្ញាណនិយាយថាខ្ញុំចូលចិត្តដើមឈើបែបនេះរៀនបែងចែកឲ្យច្បាស់រវាងបទពិសោធន៍ដោយផ្ទាល់និងការបកស្រាយរបស់ចិត្តផ្នែកទី4អារម្មណ៍9អារម្មណ៍វាជាអ្វីអារម្មណ៍គឺជាលំនាំឆ្លើយតបរួមគ្នារបស់ចិត្តនិងរាងកាយយើងអាចយល់វាតាមរយៈចំណុចសាមញ្ញ4ការឆ្លើយតបរបស់រាងកាយតើអ្វីកំពុងកើតឡើងក្នុងរាងកាយចង្វាក់បេះដូងដង្ហើមភាពតានតឹងក៏មកទៅនឹងធម៌ពលអត្ថន័យតើស្ថានភាពនេះមានន័យអ្វីចំពោះខ្ញុំគ្រោះថ្នាក់ការបាត់បង់ជោគជ័យការបដិសេធការភ្ជាប់ទំនាក់ទំនងកម្លាំងជំរុញឲ្យធ្វើអ្វីមួយតើចិត្តនិងរាងកាយចង់ធ្វើអ្វីចូលទៅចិត្តកិច្ចចេញតស៊ូលាក់ខ្លួននិយាយទប់ការបង្ហាញចេញតើការឆ្លើយតបនេះបង្ហាញចេញខាងក្រៅយ៉ាងដូចចម្តិចមុខសំឡេងអរិយាបថចលនានិងសកម្មភាពអ្វីទាំងនេះរួមគ្នាបង្កើតលំនាំដែលយើងហៅថាភ័យខឹងសោកសៅរីករាយខ្មាស់រំភើបលំដាប់សាមញ្ញសម្រាប់បង្រៀនបទពិសោធន៍គុណភាពអារម្មណ៍អត្ថន័យការឆ្លើយតបរបស់រាងកាយកម្លាំងជំរុញលំនាំអារម្មណ៍នេះគ្រាន់តែជាគំរូសម្រាប់ងាយបង្រៀនមិនមែនជាលំដាប់ជីវសាស្ត្រដែលកើតឡើងតាមជំហានរងមាំជានិច្ចទេក្នុងជីវិតពិតដំណើរការទាំងនេះជាច្រើនកើតឡើងជាមួយគ្នានិងមានឥទ្ធិពលទៅវិញទៅមកការអនុវត្តជំនួសឲ្យការនិយាយភ្លាមថាខ្ញុំខឹងសូមសង្កេតតើអ្វីកំពុងកើតឡើងក្នុងរាងកាយតើចិត្តកំពុងបង្កើតអត្ថន័យអ្វីតើរាងកាយចង់ធ្វើអ្វីសួរថាតើការឆ្លើយតបរួមរបស់ចិត្តនិងរាងកាយអ្វីកំពុងកើតឡើងការដឹងអ្វីដែលដឹងបទពិសោធន៍របៀបទាំង9ខាងលើពិពណ៌នាអំពីអ្វីដែលលេចឡើងក្នុងបទពិសោធន៍ការដឹងសំដៅទៅលើការពិតដ៏សាមញ្ញមួយថាបទពិសោធន៍ត្រូវបានដឹងសម្រាប់ការបង្រៀនជាក់ស្ដែងយើងអាចសង្កេតការដឹងតាមរយៈលក្ខណៈ3វត្តមានបទពិសោធន៍កំពុងកើតឡើងឥឡូវនេះការដឹងអ្វីក៏ដោយដែលលេចឡើងគឺត្រូវបានដឹងភាពបាក់ទូលាយបទពិសោធន៍ផ្សេងអាចលេចឡើងផ្លាស់ប្តូរនិងបាត់ទៅការមើលឃើញផ្លាស់ប្តូរសំឡេងផ្លាស់ប្តូរសញ្ញាអារម្មណ៍ក្នុងរាងកាយផ្លាស់ប្តូរគុណភាពអារម្មណ៍ផ្លាស់ប្តូរគំនិតផ្លាស់ប្តូរអារម្មណ៍ផ្លាស់ប្តូរប៉ុន្តែយើងមិនចាំបាច់បង្កើតគំនិតថ្មីមួយទៀតដើម្បីដឹងថាការផ្លាស់ប្តូរកំពុងកើតឡើងនោះទេផែនទីទាំងមូលការទទួលដឹងទទួលបទពិសោធន៍ការមើលឃើញការស្ដាប់ឮការធំក្លិនការភ្លក្សរសជាតិការប៉ះការដឹងរាងកាយពីខាងក្នុងគុណភាពអារម្មណ៍ផ្ដល់តម្លៃមូលដ្ឋានស្រួលមិនស្រួលធម្មតាចិត្តបកស្រាយការស្គាល់ការគិតការចងចាំការស្រមៃការកំណត់ទីតាំងក្នុងបទពិសោធន៍ពេលវេលាទីកន្លែងវត្ថុអត្តសញ្ញាណអារម្មណ៍ឆ្លើយតបការឆ្លើយតបរបស់រាងកាយអត្ថន័យកម្លាំងជំរុញការបង្ហាញចេញការដឹងទាំងអស់វត្តមានការដឹងភាពបាក់ទូលាយភាពខុសគ្នាដ៏សំខាន់បំផុតកុំច្រឡំការដឹងជាមួយអ្វីដែលលេចឡើងក្នុងការដឹងសំឡេងត្រូវបានដឹងសញ្ញាអារម្មណ៍ក្នុងរាងកាយត្រូវបានដឹងភាពស្រួលត្រូវបានដឹងការឈឺចាប់ត្រូវបានដឹងគំនិតត្រូវបានដឹងការចងចាំត្រូវបានដឹងការភ័យខ្លាចត្រូវបានដឹងសូម្បីតែគំនិតថាខ្ញុំកំពុងដឹងក៏ត្រូវបានដឹងដែរដូច្នេះមានសំណួរសំខាន់មួយតើអ្វីកំពុងផ្លាស់ប្តូរហើយអ្វីដឹងការផ្លាស់ប្តូរនោះកុំប្រញាប់ឆ្លើយដោយការគិតសង្កេតដោយផ្ទាល់ការអនុវត្តប្រចាំថ្ងៃដ៏សាមញ្ញឈប់ស្ងៀមប្រហែល30វិនាទី1ទ
ទទួលដឹងតាខ្ញុំកំពុងឃើញនឹងលឺអ្វី 2. ដឹងរាងកាយតាមានសញ្ញាអារម្មណ៍អ្វីខ្លះក្នុងរាងកាយ 3. សង្កេតគុណភាពអារម្មណ៍ស្រួលមិនស្រួលឬធម្មតា 4. សង្កេតចិត្តតាចិត្តកំពុងបន្ថែមអ្វី 5. សង្កេតអារម្មណ៍តាការឆ្លើយតបរួមអ្វីកំពុងកើតឡើង 6. ស្គាល់ការដឹងបទពិសោធន៍ទាំងអស់នេះត្រូវបានដឹងរួចហើយមិនចាំបាច់ធ្វើឲ្យបទពិសោធន៍ណាមួយបាត់ទៅទេគោលបំណងនៃការអនុវត្តមិនមែនដើម្បីបង្កើតសភាពពិសេសណាមួយឡើយគឺដើម្បីស្គាល់បទពិសោធន៍ឲ្យកាន់តែច្បាស់សេចក្តីសង្ខេបសម្រាប់បង្រៀនការទទួលដឹងទទួលបទពិសោធន៍គុណភាពអារម្មណ៍ផ្ដល់តម្លៃមូលដ្ឋានចិត្តបកស្រាយអារម្មណ៍ឆ្លើយតបការដឹងទាំងអស់អ្វីដែលត្រូវបានពិសោធន៍សុទ្ធតែផ្លាស់ប្ដូរការមើលឃើញកើតឡើងហើយបាត់ទៅការស្ដាប់ឮកើតឡើងហើយបាត់ទៅសញ្ញាអារម្មណ៍ក្នុងរាងកាយកើតឡើងហើយបាត់ទៅភាពស្រួលនិងមិនស្រួលកើតឡើងហើយបាត់ទៅគំនិតកើតឡើងហើយបាត់ទៅអារម្មណ៍កើតឡើងហើយបាត់ទៅដូច្នេះសំណួរសំខាន់មិនមែនត្រឹមតែតើខ្ញុំកំពុងពិសោធន៍អ្វីប៉ុណ្ណោះទេសំណួរដែលជ្រៅជាងនេះគឺតើបទពិសោធន៍នេះត្រូវបានដឹងយ៉ាងដូចម្តេចសង្កេតមុនពេលជឿដឹងដោយផ្ទាល់មុនពេលពន្យល់មើលឃើញគំនិតថាគ្រាន់តែជាគំនិតអនុញ្ញាតឲ្យបទពិសោធន៍ផ្លាស់ប្ដូរស្គាល់ការដឹងដែលដឹងអ្វីទាំងអស់